ការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5សម្រាប់ស្រុកកំពង់សៀមខេត្តកំពង់ចាមត្រូវបានបិទបញ្ចប់កាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2022គឺជាថ្ងៃបិទបញ្ចប់យុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5សម្រាប់ស្រុកកំពង់សៀមខេត្តកំពង់ចាមសម្រាប់ឃុំ3គឺឃុំកោះរកាឃុំកោះតតឹមនិងឃុំកោះមាត់ ដំណាងឲ្យឃុំទាំង15ក្នុងស្រុកកោះកំពង់សៀមបានបတ်យុធនីការដោយជ្រើសរើសយកបរិវេណវត្តប្រាធិតដីជះមានជ័យរតនារាមជាចំណុចដើមទីហើយពិធីនេះថាត់ក្រោមការដឹកនាំផ្តល់ពីអាយដាមវេនសខុនប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយស្រុកកំពង់សៀមខេត្តកំពង់ចាមនិងស្រុកដំបើខេត្តត្បូងឃ្មុំព្រមជាមួយអាយដាមជាអនុប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយស្រុកកំពង់សៀម ឯកឧត្តមប្រធានអនុប្រធានគណៈកម្មាធិការនិងសាគរ័យចុះជួយឃុំទាំង3ចំនួន1600នាក់ឯកឧត្តមវិញសខុនបានប្រាប់ដល់សមាជិកសមាជិកាបកសូមប្រកាន់យកនូវភាពថ្លៃថ្នូរជានិច្ចនៅពេលហែកគណៈបកយើងនឹងធ្វើឲ្យស្របតាមគោលការណ៍របស់គណៈកម្មាធិការជារៀបចំកម្មការបច្ចុប្បន្នដែលកតកោជួយបដែលបានអនុិពលដល់គណៈបកនយោបាយបេតិកជនរួមទាំងអ្នកគ្រប់គ្រងឲ្យគោរពតាមវិធានបទបញ្ញត្តិ នឹងគោលការណ៍ដែលបានចែងនៅក្នុងច្បាប់ស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់គោរពតាមបទបញ្ញត្តិនិងនីតិវិធីក្រមសិលាធរនិងគោលការណ៍នានាដែលបានកំណត់ដើម្បីធានាឲ្យដំណើរការនៃការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ប្រព្រឹត្តទៅដោយរលូនមានសន្តិសុខសวัสดิភាពគ្មានការគំរាមកំហែងក្នុងឃុំអង្គើហ ংস ាសូមជំរាបជូនថាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5 ឆ្នាំ2022មានរយៈពេល14ថ្ងៃគឺចាប់ពីថ្ងៃទី21ខែឧសភាដល់ថ្ងៃទី3ខែមិថុនាឆ្នាំ2022ដែលមានគណៈបកនយោបាយចូលរួម17គណៈ